រឿងនាងរោហេនីបុណ្យរមែងសម្រេចតាមបំណងរបស់នាងធ្វើមានសេចក្តីដំណាលថាព្រះអនុរុទ្ធដែលមានអាយុបាននាំភិក្ខុជាបរវារ500អង្គនិមន្តទៅកាន់កបលវត្ថុបុរិយ៍ពៀនោះញាតិវិវងជ្រាបថាព្រះធេរៈនិមន្តមកក៏នាំគ្នាមកស្វាយបង្គំបាត់តែនាងរោហេនីជាប្អូនបង្កើ มันឃើញមកថ្វាយបង្គំព្រះធរៈក៏សួរដំដឹងបានជ្រាបដោយព្រះញាតិវងប្រាប់ថានាងមានសេចក្តីអៀនខ្មាស់ជាពន្ធពេកព្រោះកើតរោគសាស្ត្រស្បែកស្រែងបានជាមិនមកព្រះធរៈក៏បង្គាប់ឲ្យគេហៅមកកាលបើនាងរោហេន័យមកដល់ហើយថ្វាយបង្គំព្រះធរៈដោយសេចក្តីគោរព ព្រះធេរៈលោកក៏បានសួរថាហេតុអ្វីបានជានាងមិនមកនាងរោហនីក៏បានទូលតាមអក្សរនៃសេចក្តីអៀនខ្មាស់ចម្ពោះព្រះធេរៈព្រះធេរៈក៏សួរបន្តទៅទៀតថាចុះក្រែងនាងមិនចង់ធ្វើបុណ្យទេឬនាងរោហនីឆ្លើយថាឲ្យខ្ញុំប្រកបករណាធ្វើបុណ្យអ្វីព្រះធេរៈចូលនាងសាងអាសនៈសាលាមួយទៅ ខ្ញុំប្រកាសរណាបានអ வை ធ្វើព្រះធរៈសូថាចុះនាងមានគ្រឿងបសាធនៈភួនដែរឬនាងរោហនីឆ្លើយថាខ្ញុំប្រកាសរណាមានបាទដូច្នោះចੋនាងលក់របស់នោះយកប្រាក់មកសាងសង់ចុះនាងរោហនីក៏បានសួរធិថាតើបានណ៎ណាគេជួយសង់អើខ្ញុំប្រកាសរណាព្រះធរៈក៏និយាយ អពក្រុមញាតដែលនៅអង្គុយចិត្តថាសូមឲ្យជួយធ្វើអាសនៈសាលានាងរោហិតីផងអាត្មានឹងជួយឧបត្ថម្ភក្នុងកិច្ចការកសាងនេះដែរឯក្រុមញាតមាននៅសេចក្តីអនិចចម្ពោះនាងរោហិតីនេះណាស់នឹងគ្រប់តាមពាក្យនៃព្រះធេរៈផងក៏ជួយធ្វើដោយស្មោះស្ម័គ្រព្រះធេរៈបានឲ្យគេទៅនាំទិពសំភារៈសម្រាប់ការសាងសង់នេះ ហើយបង្គប់ឲ្យគេធ្វើសាលានោះពីជួននិងបង្គប់ឲ្យញាងរោហេនីជាប្អូនថែទាំបោសសម្អាតសាលាចាត់តាំងពីពេលក្រាលប្រ ني បរួចព្រមទាំងឲ្យតាក់តែងអាសនៈនិងដងទឹកដំកល់ទុកសម្រាប់ប្រើប្រាស់លើសាលាជានិច្ចនិរន្តរ៍កុំឲ្យអខានមួយពេលណាឡើយ នាងរោហេតនីក៏ទទួលធ្វើតាមបង្គប់បងអិត្តមានខ្ចោះត្រាតែដល់រូបសាស្បែកសះស្បើយស្រពូនថយចុះបន្តិចម្ដងបន្តិចម្ដងដោយអំណាចនៃបញ្ញកម្មដែលនាងបានបោសសម្អាតសាលាជាដើមថ្ងៃមួយនាងបានចាត់ចែងទៀនដល់ថ្ងៃឆ្លាប្រគិនដល់ព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធាន នៅលើអាសនៈសាលារបស់នាងលោកព្រះបារមគ្រូសម្ដែងពតកិច្ចឲ្យត្រង់ត្រាស់សួរព្រះអនុរុទ្ធាហើយអនុរុទ្ធអ្នកណាជាម្ចាស់ទាននេះព្រះអនុរុទ្ធក៏បានក្រាបបង្គំទូលថាបបិតព្រះដ៏មានជោគនាងរោហិតនីជាប្អូនស្រីខ្ញុំព្រះអង្គជាម្ចាស់ទាននេះព្រះពុទ្ធព្រះអង្គត្រង់ត្រាស់សួរថាចុះនាងនៅឯណា ព្រះអានុរុធក៏បានក្រាបបង្គំទូលថាបបិតព្រះអង្គញាងនៅក្នុងផ្ទះត្រាស់ឲ្យព្រះអានុរុធហៅញាងរោហេនីមកតែញាងមិនប្រមុកសោះទើបទ្រង់ត្រាស់ហៅទួលព្រះអង្គត្រាតែញាងរោហេនីមកក៏ទ្រង់សួរថាញាងរោហេនីហេតុអ្វីបានជាញាងមិនមកញាងរោហេនីក៏ក្រាបបង្គំទូលថា ខ្ញុំព្រះអង្គមានសេចក្តីអ៊ីនខ្មាស់ណាស់ព្រោះតែកើតរោគសាស្ត្រស្បែករោគនេះកើតដល់នាងតើនាងដឹងថាកើតឡើងដោយហេតុអ្វីទេនាងរោហេតនីក៏ក្រាបបង្គំទូលថាបបិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមិនដឹងសោះព្រះដ៏មានព្រះភិក្ខុព្រះអង្គตรัสថារោគសាស្ត្រស្បែកកើតឡើងដោយសេចក្តីក្រោធនាងរោហេតនី ក៏បានសູ່អំពីពបកម្មព្រះពុទ្ធអមម្ចាស់ក៏ទ្រង់ត្រាស់សំដែងនៅពបកម្មរបស់នាងរោហេនីថាក្នុងកាលពីព្រេងនាយនាងបានជាអគិយមហេសីនៃព្រះចៅក្រុងពេរានិស័យក្នុងចំណោមស្រីស្នំស្រង្គាទាំងអស់ជាព្រះរជ្ជបរវារមានស្រីរបាំមនីមានរូបល្អស្រស់ ជាទីកោប្រតិព្រះរជាទ្រង់បានរួមរស់មេត្រីសេចក្តីស្នេហាតាមភាពនៃបុទ្ធជនចនិច្ចកាលអដ្ឋមានប្រែប្រតិទៅស្នេហាលឺរូបនាងជាអក្យមហេសីឬស្រីស្នោមអៃទីឡ ாய் មឡោះហើយអក្យមហេសីក៏មានសេចក្តីប្រច័ន្ទ chnia នេះចောင်းកំនុំនឹងស្រីរប াম នោះថា អញនឹងធ្វើហងឲ្យមានសេចក្តីទុកលំបាកជាមិនខានលុះកើតដូច្នេះក៏បង្គាប់ឲ្យស្រីสนิทស្នាលមួយរូបយកខ្សែមកទើបនាងលោបគោះលំអិតខ្សែដាក់លើដំネイងរបាំនោះពេលគោះរួចហើយក៏ចូលទៅរោមនាងរបាំប្រឡែងគ្នាធ្វើហាក់ដូចជាមានសេចក្តីរົບររគ្នាណាស់ហើយគោះលំអិតថ្ងៃដាក់លើសរីរៈនាងទៀត នាងរបាំក៏ខ្វាខ្ញាំសរីរៈនោះដារ៉ាដល់ដាវ្លងជាពោកតូចពោកធំនាងរត់ទៅប្រាស់ខ្លួននៅលើដំネイចក៏ស្រាប់តែរមូសជាក្រៃលែងដោយមានលំអិតខ្ញាយនៅលើទីនោះអតិមហេសីក្នុងការនោះបានមកកើតជានាងរោហេន័យលុះត្រងសំដែងនៅពបអក am ចប់ហើយសម្ដេចព្រះដ៏មានបុណ្យត្រាស់ ព្រះពុទ្ធដែលការតទៅទៀតថាមនារនាងរោហេនីនាងបានធ្វើកម្មយ៉ាងនេះឯងព្រោះហេតុនោះសេចក្តីក្រោធសំបីតែបន្តិចក្តីសេចក្តីប្រច័ណ្ឌក្តីនាងមិនគួរធ្វើទេចប់ព្រះធម៌ទេសនាកាលណានាងរោហេនីក៏បានសម្រេចសត្វតាបត្តិផលក្នុងពីនោះនឹងមានសរីរៈស្អាតបានសម្រុំល្អដោយជាមាសទឹកដប់លុះអស់អាយុ ពីលោកនេះទៅបានតែកើតក្នុងស្ថានតាវតឹងជាចន្លោះដែនទេវបុត្រទៀងនោះជាប៉ុនពេជ្រព្រោះតែរូបនាងឆើតយ៉ាងនេះបានជាទេវបុត្រទៀង៤មានចិត្តប្រតពួតជាអស្ចារចចេតតវ៉ាគ្នាដណ្ដើមយកនាងធ្វើជាអគិមហេសីរៀងរៀងខ្លួនតែមិនអាចស្រាយកលនួមនាងរោហេន័យស្ត្រីល្អឆើតទៅប្តឹងសម្ដេចអមរិន្ទរធិរា សូមឲ្យត្រង់កាត់សេចក្តីក្រុកយុតិធធัวឲ្យសម្ដេចអមរិន្ទរតិរេជក្រន្ធតតព្រះនិតចំរូបនាងរោហិនីពេលណាក៏មានព្រះតីស្រឡាញ់ពួកเทวបុត្រទាំង4អង្គទើបត្រង់ត្រាស់សូថានេះទាំងឡាយមកនេះមានកាអ្វីเทวបុត្រក៏កាបង្គំទូលពីរឿងនាងរោហិនីថាខ្លួនមានសេចក្តីស្រឡាញ់គ្រប់គ្រប់គ្នា ប្រេនត្រាសູ່ទេវបុត្រទាំង4ថាចិត្តនេះរកគ្នាតាំងពីឃើញរូបនាងរោហេតនីកើតមានសេចក្តីស្រឡាញ់យ៉ាងណាខ្លះចូលនេះរាយរับសេចក្តីមុខមើលទេវបុត្រទី1ទូលថាចិត្តខ្ញុំព្រះអង្គនៅមិនស្នຽមសោះតាំងពីឃើញរូបនាងកាលណាចេះតែផ្អូប្អឹសអភ័យចនិចហដូចស្គោជីដែលនៅកណ្ដាលរឿងរុង ໃນ ਸਮਾਰ ភົມដូច្នោះເທວະບົດທີ2ກ້າຕູលថាຈິດខ្ញុំព្រះអង្គស្រឡាញ់ນាងໂຣ හෙ ດ័យណាស់តែងតែហោក្របດັນດອບលើរូបນាងມັນດាច់เปลវេលាណាទេຫະໂດຍຈະទឹកຊູ່ໄດ້ហោចោះពីលើកំពូលភ្នំដូច្នោះເທວະບົດທີ3ຕູລថាຈິດខ្ញុំស្រឡាញ់ນាងໂຣ හෙ ດ័យខ្លាំងណាស់ព្រះអង្គສົມໃໃចະຄະຽງກູ້របស់ខ្ញុំ ដែលសម្លឹងនាងនោះស្ទើតែលៀនចេញមកដូចជាភ្នែកក្តាមទៅហើយទេវបត្តិទី4ក្រាតទូលថាបបិទ្ធព្រះឧបបត្តិទេវីវងចិត្តខ្ញុំព្រះអង្គតាំងពីឃើញនាងរោហេនីកាលណាមិនបាននៅនឹងតាមធម្មតាទេចេះតែឆ្លេឆ្លាចុះឡើងចុះឡើងដូចជាកន្ទុយទុំដែលគេលើកឡើងលើកម្ពူးចិត្តដៃដូច្នោះឯង សម្ដេចអមរិន្ទឫទ្ធិរិទ្ធិទรงព្រះសំដាប់នៃការក្រាបទូលរបស់ទេវបុត្រទាំង៤នោះចប់ហើយមានព្រះបន្ទូលថាចិត្តនឹករោគនេះដែរស្រឡាញ់នាងរោហេនីនេះបើតាមខ្ញុំយល់ថានៅអត់ទ្រាំបានមិនទួនជាខ្លាំងណាស់ណាទេឯចិត្តខ្ញុំវិញចាប់តាំងពីឃើញរូបនាងរោហេនីនេះក៏មានចិត្តស្ដីស្រឡាញ់ជាអស្ចារ្យទៀងបានដាច់ញាថា បើមិនបាននាងរោហេនីនេះធ្វើជាអគិមហេសីទេមុខជាស្លាប់ក្នុងទីនេះដោយពិតបើបានធ្វើជាមហេសីតើបមានសេចក្តីរស់នៅតទៅទៀតបានឃើញមុខនេះរស់គ្នាទេវបុត្រទាំង4នោះបានលឺព្រះបន្ទូលតបនៃសកៈទេវរាជហើយក៏ព្រមព្រៀងគ្នាលើកនាងរោហេនីថ្វាយជារង្វាន់ដល់គបប្រតិយដល់សកៈទេវរាជ ដើម្បីគុំអោយត្រង់សោយព្រះទីបង្គត់នាងរោហិតីបានឋានន្តរជាកិមហេសីជាទីពេញព្រះតីនៃព្រះអិនជាពុនពេចត្រង់តៃមានសេចក្តីปลอดប្រានចំពោះនាងរោហិតីព្រោះហេតុនោះបានជាលោកសម្តែងថាបុញរមែងអោយសម្រេចប្រយោជន៍តាមសេចក្តីប្រាថ្នាគ្រប់កាលវេលាទាំងពួងដូចជារឿងនេទាននាងរោហិតីនេះជាដែល រឿងនាងរោហិតនីក៏សនមត់ថានឹងចប់បនេះសូមអនុមោទិនី